អណ្ដែតលើសមុទ្រផងជ្រែកក្រោមសមុទ្រផងនេះគឺជាស្ពានឆ្លងសមុទ្រវែងជាងគេនៅលើโลกរបស់ប្រទេសចិនជេសាឯកទេសសាងសង់ផ្ទះត្រចៀកកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រចៀកកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខទូរស័ព្ទរូបរាងវែងដាច់កន្ទុយភ្នែកអណ្ដែតនៅលើផ្ទៃសមុទ្រនេះគឺជាស្ពានឆ្លងសមុទ្រនៅប្រទេសចិនបំបែកឯកតកម្មសំណង់ស្ពានវែងជាងគេនៅលើโลกដែលបានបើកសម្ពោធជាផ្លូវការកាលពីខែតុលាឆ្នាំ2018ដែលចំណាយថវិកាសាងសង់ប្រមាណ$20,000 លានអាមេរិកស្ពានមួយនេះតភ្ជាប់រវាងទីក្រុងធំៗ3របស់ប្រទេសចិនដែលជាទីក្រុងសំខាន់រួមមានទីក្រុងហុងកុងម៉ាកាវនិងទីក្រុងជូហៃស្ពានមួយនេះប្រវែង55 គីឡូម៉ែត្រអណ្ដែតនៅលើផ្ទៃសមុទ្រ Pearl River Delta ចំណុចពិសេសនៃស្ពាននេះក្រៅពីមានប្រវែងវែងអស្ចារ្យគឺស្ពាននេះមានមួយកំណាត់នៅចន្លោះកណ្ដាលនៃស្ពានមានប្រវែង 6.7 គីឡូម៉ែត្រគឺត្រូវសង់ចុះក្រោមសមុទ្រដែលមានជម្រៅជាង44 ម៉ែត្រដែលរងក្រោមសមុទ្រនេះតភ្ជាប់កោះសុបតិមិត្តចំនួន3ការសង់ចុះទៅក្រោមនេះគឺហេតុផលដើម្បីបញ្ជាចរាចរណ៍នាវាដែលមានប្រមាណ 4,000 គ្រឿងឆ្លងកាត់សមុទ្រនៅក្នុងតំបន់មួយនេះហើយទម្រាំតែលេចជារូបរាងស្ពានដ៏អស្ចារ្យមួយនេះគឺត្រូវការវិស្វករជំនាញចំនួន14ប្រទេសផ្សេងគ្នាចូលរួមមានរូបរាងយ៉ាងមាំអាចអណ្ដែតនៅលើផ្ទៃសមុទ្របានស្ពានភ្ជាប់ទីក្រុងទាំង3របស់ប្រទេសចិននេះប្រើប្រាស់ដែកថែបរហូតដល់ 400,000 តោនដែលមានសមត្ថភាពអាចទប់ទល់នឹងកម្លាំងរង្គើបានយ៉ាងរឹងមាំហើយពាក់ព័ន្ធនឹងបរិមាណដែកថែបនេះទៀតសោតប្រទេសចិនក៏បានបញ្ជាក់ថាដែកទាំង 400,000 តោននេះគឺអាចយកទៅសាងសង់តួ Eiffel នៅទីក្រុងប៉ារីសបានរហូតដល់60 ដងឯណោះហើយក្រៅពីជួយសម្រួលការធ្វើដំណើរស្ពានមួយនេះក៏ក្លាយទៅជាស្ថាបត្យកម្មដ៏លេចធ្លោមួយក៏ដូចជាបង្ហាញអំពីភាពអស្ចារ្យរបស់សំណង់សម័យថ្មីនិងសមិទ្ធផលរបស់ប្រទេសចិនផងដែរនេះគឺជាស្ពានឆ្លងសមុទ្រវែងជាងគេបំផុតនៅលើโลกរបស់ប្រទេសចិន